បាទសួស្តីប្រិមិត្តមិត្តភ័ក្តិយុទ្ធទាំងអស់គ្នាជាងថ្ងៃនេះខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់ចែករំលែកពីការកាត់ប្លង់នៃការធ្វើតុក្កតា 2D អញ្ចឹងការកាត់ប្លង់គឺជាវគ្គដំបូងរបស់ដែលយើងត្រូវតែចេះបាទអញ្ចឹងបន្ទាប់ពីមេរៀនកាត់ប្លង់នេះយើងនឹងរៀនអំពីការកាត់នៅរូបភាពតួអង្គទៀតអញ្ចឹងមេរៀនទី1នេះខ្ញុំនឹងបង្ហាញអំពីការកាត់ប្លង់ទេសភាពគឺជាព្រៃភ្នំផ្ទះបែបងាយងាយបំផុតនៅក្នុង Photoshop តោះឥឡូវកុំឲ្យខាត់ពេលសូមមិត្តភក្តិទាំងអស់គ្នាចូលទៅតាមដានតាមយើងចូលកម្មវិធីអន្តរ Photoshop មកបន្ទាប់មកយើងត្រូវតែពីយើងឃើញបែបនេះហើយយើងត្រូវបង្កើតនៅ layer ឬក៏ប្លង់មួយបង្កើត layer មួយយើងចុចត្រង់ file តើមកយើងចុចពាក្យ new នេះបាទតើមកយើងយកទំហំ60មកគុណទៅនឹង60គុណទៅនឹង90ចាស់90តើមកយើងត្រង់នេះយើងយកអ៊ីងទៅហើយគឺយកអត់យក pixel ទេគឺយើងយកអ៊ីងបន្ទាប់មកយើងចុចអូខេបាទតើពេលយើងឃើញចេះគឺវាបញ្ឈរអញ្ចឹងយើងត្រូវធ្វើឲ្យវាផ្ដេកវិញយើងចុចត្រង់ image តើមកយើងចុចពាក្យ image ស្អីនេះតែខ្ញុំមិនស្គាល់ចេះអង់គ្លេសដែរបាទតើមកយើងយកពាក្យគេយើងយក 90ccw នេះមកបាទអញ្ចឹងវាផ្ដេកហើយអញ្ចឹងយើងចង់ព្រិចឲ្យវាធំគឺយើងគ្រាន់តែចុច al ហើយបង្វិលទៅមុខបាទបែរនេះមកបាទហើយអញ្ចឹងយើងបាន background 1អញ្ចឹងយើងក្លែកមើលត្រង់នេះឃើញថា background យើងជាប់សោបើសិនជាយើងចាក់ពណ៌ចាក់អីគឺអត់បានទេយើងត្រូវចុចដៃចង្អុលមកឆ្វេង2ដងមក double click 2ដងដើម្បីដោះ background ដោះសោហ្នឹងបាទតែម្ចេះចេះយើងគ្រាន់តែចុច ok ទៅបានហើយបាទអញ្ចឹងគឺឃើញវាមានត្រេជ្រុងជ្រុងនេះគឺយើងដោះបានហើយអញ្ចឹងយើងបាន background នេះយើងសម្រាប់ធ្វើ mesh តើមកយើងចង់បាន background មួយទៀតដើម្បីធ្វើដីតើយើងធ្វើម៉េចយើងទៅបង្កើតត្រង់នេះទៀតក៏បានប៉ុន្តែអត់នាំឲ្យខាតពេលទេអញ្ចឹងយើងគ្រាន់តែ copy វាមកដើម្បី copy យើងចុច al ហើយចុចម៉ៅដៃចង្អុលទាញចុះក្រោមឲ្យចុះទាញចុះក្រោមមកបាទអញ្ចឹងយើងចុច al តើមកម៉ៅដៃចង្អុលហ្នឹងចុចទាញចុះក្រោមមកបាទនេះគឺឃើញថាវ៉ាន់ជ្រុងជ្រុងនេះគឺវានៅក្រោមហើយអញ្ចឹងវាអត់មានរូបរាងទេអញ្ចឹងយើងត្រូវចាក់ពណ៌ឲ្យឃើញថាវាជាពណ៌អីពណ៌អីអញ្ចឹងបាទអញ្ចឹងនេះដិតខ្លាំងជាងគេនេះគឺយើងចុចម៉ៅឆ្វេងលើវា2ដងមកបាទតែមកយើងជ្រើសយក color overlay បាទឃើញទេគឺវាមានខុសគ្នាហើយអញ្ចឹងពណ៌ភ្នំយើងត្រូវដកពណ៌វាអញ្ចឹងយើងត្រូវចុចត្រង់ក្រហមនេះមកមកពណ៌ភ្នំគឺវានេះគឺវាខៀវៗនេះឯងបាទ
ិនខ្ញុំកំណត់ថាយកប៉ណ្ណេះចុះតែមកយើងចុចអូខេអូខេត្រង់នេះមួយទៀតណាយើងបាន background 2ហើយតើបាន background 2ហើយតើយើងធ្វើម៉េចដើម្បីឲ្យភ្នំនឹងវាកោងអញ្ចឹងជាដំបូងយើងត្រូវទាញវាឲ្យវែងសិនដើម្បីពត់ទៅកុំឲ្យវាផត់ផត់ផត់ដៃផត់ជើងអញ្ចឹងហើយអញ្ចឹងយើងទាញវាត្រង់នេះមកដាក់ម៉ៅត្រង់នេះហើយម៉ៅដៃចង្អុលចុចឲ្យជាប់ហើយទាញវាមកមុខបាទទៅទាញមកមុខអញ្ចឹងហើយឃើញនេះវារៀងវែងក្រាន់បាបាទអញ្ចឹងធ្វើម៉េចដើម្បីវាកោងទៅជាភ្នំបានយើងកលែកមើលត្រង់នេះយើងជិះត្រង់នេះមកឃើញវាមានកលាជាចាក់តកោងកាយហ្នឹងអញ្ចឹងយើងទាញទាញវាតាមចិត្តទាញទៅជាកោងមួយក្បាលទួលមួយក្បាលហើយយើងចង់ធ្វើជាភ្នំបាទចឹងខ្ញុំយកប៉ណ្ណេះចុះបាទសូមឲ្យកោងទៅទៀតបាទយើងចង់នេះខ្ញុំទាញឲ្យវាឡើងហើយខ្ញុំគឺរៀបផតប៉ណ្ណេះចុះតើបើយើងចុចថេកដើម្បីឲ្យវាបាត់ត្រង់នេះគឺវា transform បន្តិចរៀងយូរដែរបាទត្រង់នេះគឺចាំវាបន្តិចបាទតែវាអត់ទៅចូលត្រង់កន្លែងពុតហ្នឹងគឺ transform បាទអញ្ចឹងបាទណៃតើបើយើងឃើញថាមេឃយើងគឺពណ៌សអញ្ចឹងធ្វើម៉េចឲ្យវាពណ៌ទីមេឃធ្វើដូចគ្នាដូចភ្នំដែរអញ្ចឹងយើងចុចត្រង់ម៉ៅហ្នឹងត្រង់ background មេឃមកបាទតើមកយើងឃើញពណ៌ដិតនេះគឺជារបស់មេឃដែររបស់អសរទាំងសនេះហើយអញ្ចឹងយើងដាក់ទៅឆ្វេងពីរដងបាទតើបើយើងចុច color overlay អញ្ចឹងយើងអត់ត្រូវការក្រហមទេមេឃពណ៌ទីមេឃអញ្ចឹងពណ៌ទីមេឃត្រង់នេះចំណុចនេះអញ្ចឹងយើងសេរីបណ្ណាមេឃបាទអញ្ចឹងប៉ណ្ណេះចុះប៉ណ្ណេះប៉ណ្ណេះអញ្ចឹងយើងអូខេអូខេមួយទៀតបានមេឃបន្តមកទៀតយើងត្រូវធ្វើម៉េចទៀតផ្លូវផ្លូវយើងទៅបង្កើត background មួយទៀតឬក៏ copy ដូច copy ពី background មេឃក៏បានដែរអញ្ចឹងយើងគ្រាន់ចុចលើមេឃមកយកមកយើងចុចត្រង់មេឃនេះមកតោះមកយើងចុចអលហើយទាញមេឃទាញ background មេឃហ្នឹងចុះមកឲ្យខុសមកបាទអញ្ចឹងយើងឃើញហើយនេះបាទអញ្ចឹងហើយយើងមើលត្រង់នេះដែលវាដិតជាងគេហ្នឹងចុចម៉ៅឆ្វេងលើវា2ដង double click មកតែមកយើងយក color overlay ហើយយើងចាក់ពណ៌អញ្ចឹងពណ៌ដីគឺពណ៌នេះក៏វិញយើងធ្វើដូចគ្នា3ហ្នឹងគាត់តែយើងរើសពណ៌ខុសគ្នាហើយនឹងពុតភ្នំប៉ុណ្ណោះឯងអញ្ចឹងដីយកពណ៌ចេះបាទអញ្ចឹងយើងអូខេមក
បាទអញ្ចឹងយើងឃើញថាដីយើងគឺនៅក្រោយភ្នំអញ្ចឹងយើងអាផ្លូវយើងនៅក្រោយភ្នំអញ្ចឹងធ្វើម៉េចឲ្យវានៅពីមុខភ្នំយើងក៏ទាញ layer វាទៅខាងលើមកគឺវានៅលើភ្នំវិញហើយតែវានៅលើភ្នំប៉ុន្តែវាជ្រុងតែមកយើងទាញវាឲ្យវែងដែរមកអាអញ្ចឹងយើងព្រួញវាឲ្យខ្លីមកជ្រុងប៉ណ្ណេះព្រួញប៉ណ្ណេះមកតែមកយើងផ្លូវយើងទាញដើម្បីឲ្យវាបត់បែនបានគឺយើងចុចត្រង់នេះដូចគ្នាដូចភ្នំដែរអាហើយយើងទាញឲ្យវាវាវាកោងតាមឆាត់មកជាផ្លូវសំជាផ្លូវបាទបាទអញ្ចឹងនិយាយមកបាទសំជាផ្លូវបងប្អូនមានសមត្ថភាពមានបច្ចេកទេសច្រើនគឺធ្វើបានស្អាតតែបើយើងចុចថេកមកបាទផ្លូវអូ transform ទៀតហើយសុំចាំបន្តិចបាទប៉ុណ្្នឹងហើយដល់មកយើងធ្វើមកទៀតគឺយើងត្រូវការដាក់ផ្ទះដាក់ដើមឈើអញ្ចឹងយើងត្រូវចូលត្រង់នេះបាទចូលត្រង់នេះមកដល់មកយើងចុចរកកន្លែងរូបភាពដែលយើងបានដោនចេញពីអ៊ីនធឺណិតមកចឹងខ្ញុំសម្រាប់ខ្ញុំទុកត្រង់នេះតែខ្ញុំសេវឈ្មោះថាដើមឈើនេះតែមកខ្ញុំទាញដើមឈើមួយយកមកដាក់នេះទាញវាមកតែមកយកមកយើងយកប្រឡែងដាក់អញ្ចឹងមកហើយយកមកប្រឡែងក្នុងផូតូសបមកបាទអញ្ចឹងដើមឈើនេះគឺវាធំអញ្ចឹងយើងត្រូវធ្វើវាតូចវិញល្មមប៉ណ្ណេះបាទអញ្ចឹងអាជ្រុងនេះគឺយើងត្រូវថេកមកវាបាត់ហើយបាទតែមកយើងឃើញថាដើមឈើគឺវានៅក្រោយភ្នំអញ្ចឹងយើងត្រូវទាញឲ្យវានៅពីមុខភ្នំគ្រាន់តែចុចមកឆ្វេងលើ layer នេះឲ្យទាញឡើងទៅលើមកបាទអញ្ចឹងវានៅមុខភ្នំហើយបាទតែមកផ្ទះដូចគ្នាយើងចុចចូលត្រង់នេះមកយើងយកផ្ទះមួយយកមកដាក់មកទាញយើបាទបាទតមកប្រឡែងត្រង់នេះមកជាងផ្ទះនេះតូចយើងទាញវាធំមកដើម្បីកុំឲ្យវាកុំឲ្យខូចទាំងទីយើងចុច control L អានេះវាខូចទាំងទីទេពេលយើងទាញឥឡូវមកទៀតចុច control Lតោះមកយើងចូលអានតោះមកយើងអស់សំតើចុចទីអលហ្នឹងមកយើងទាញបាទទីអលទេបាទទីយើងវាព្រៀលអញ្ចឹងយើងចុចថេកមកវាបាត់ព្រៀលបាទតោះមកយើងត្រូវដាក់ស្មៅដាក់ស្មៅគឺយើងយកទាញយកពីអ៊ីនធឺណិតដូចគ្នាគឺវាមានរៀបតុកតាមានស្មៅមានផ្កាមានអីហ្នឹងយើងទាញតាមកម្មវិធីជ្រោមមកដែលចុចថា picture png មកគឺវាអត់ជាប់ background ទេប៉ុន្តែបើសិនជាវាជាប់យើងយកមកកាត់នឹង Photoshop ទៀតអញ្ចឹងវគ្គក្រោយខ្ញុំនឹងបង្រៀនអំពីការកាត់រូបភាពឬក៏ដើមឈើឬក៏ផ្កាអីហ្នឹងដែលជាប់ background ហ្នឹងបាទអញ្ចឹងដើម្បីបានវីដេអូបន្តទៀតសូមមេត្តាជួយចុច like ឬក៏ subscribe ដើម្បីលើកទឹកចិត្តខ្ញុំបាទធ្វើវីដេអូបន្តទៀតបាទអញ្ចឹងបន្ទាប់ពីយើងបានប៉ុណ្្នឹងហើយ
តែយើងត្រូវធ្វើអីទៀតពពកគឺយើងទាញយកមកដូចគ្នាបាទខ្ញុំពេចប្រាប់ពីរបៀបទាញគឺយើងចុចម៉ៅឆ្វេងដៃចង្អុលហ្នឹងសង្កត់លើចុចលើរូបណាដែលយើងចង់បានបាទតែរូបដើមឈើនេះគឺយើងចុចម៉ៅឆ្វេងឲ្យជាប់កុំប្រឡែងបន្ទាប់មកទាញយកមកដាក់ប្រូទូសបតមកយើងយកមកប្រឡែងនៅត្រង់នេះមកអញ្ចឹងវាដើមឈើយើងបាត់អញ្ចឹងទាញវាលើយកមកលើមកគឺវាឃើញនៅលើផ្ទះហើយអញ្ចឹងវាជាប់អាជ្រុងនេះយើងអាចអាចទាញបានទេគឺយើងត្រូវថេកវាសិនតមកយើងទាញលើយកឡើងទៅលើបាទអញ្ចឹងវានៅមុខផ្ទះវិញហើយអញ្ចឹងយើងចុចស៊ីអល់មកដើម្បីកុំឲ្យវាកុំឲ្យខូចទ្រុងត្រីអីអញ្ចឹងយើងទាញដាក់ត្រង់ណាដែលសំរុំទៅនឹងផ្ទះយើងកម្ពស់ផ្ទះកម្ពស់ដើមឈើកុំឲ្យវាខុសគ្នាពេកអញ្ចឹងយើងចុចថេកមកវាច្បាស់វិញហើយបាទប៉ណ្ណឹងខ្ញុំវាមិនមែនតែប៉ណ្ណឹងទេគឺវាមានច្រើនទៀតវាមានស្វាយមានផ្កាមានអីអាស្រ័យទៅលើសមត្ថភាពរបស់បងប្អូនចេះកែច្នៃធ្វើម៉េចឲ្យតុក្កតាយើង background យើងបានស្អាតអញ្ចឹងនឹងមេរៀនបន្ទាប់ខ្ញុំនឹងបង្រៀនអំពីការកាត់រូបភាពកាត់មនុស្សបាទកាត់ដាក់ដៃដាក់ជើងដាក់ខោអាវអីហ្នឹងបាទអញ្ចឹងសូមអរគុណបាយបាយអ្នកទាំងអស់គ្នាដែលបានចូលមើលអញ្ចឹងហើយសូមជួយចុច Subscribe ម្នាក់មួយឬក៏ Like ផងបាទអមួយទៀតខ្ញុំនឹងចាំទទួលចម្ងល់របស់អ្នកបើសិនជាអ្នកទាំងអស់គ្នាឆ្ងល់ត្រង់ចំណុចណាមួយអញ្ចឹងសូមអរគុណ